សួស្តីបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ចាយសៅរតថ្ងៃនេះនាងខ្ញុំនឹងបង្ហាញជូនបងប្អូនអំពីវិធីធ្វើប្អកសាច់ជ្រូកសូមអញ្ជើញតាមដានទេសនាទាំងអស់គ្នាចា៎គ្រឿងផ្សំរួមមានសាច់ជ្រូក បងប្អូនអាចរើសយកសាច់ជ្រូក៣ជាន់ឬក៏សាច់ស្មាមុខឬក៏សាច់ផាប៉ៅក៏បានដែរណាបងប្អូនយើងអាចធ្វើបាយព្រុសសាច់នឹងតុលល្អហើយមានអំបិលស្ករក្រហមអង្កលីងខ្ទឹមរំដេង ចាក្នុងនេះនាងខ្ញុំយកសាច់ជ្រូក៣ជាន់ផងនិងសាច់ស្មាមកផងណាបងប្អូនចាខ្ញុំយកសាច់ហ្នឹងចំនួន៣គីឡូណាបងប្អូនហើយយើង ហាន់ជាបន្ទះស្ដាងស្ដាងសាច់នេះគឺនាងខ្ញុំយកទៅដាក់ក្លាសេក្នុងទូតកកន្លែងកឲ្យវារឹងរយៈពេល4ម៉ោងសិនហើយបັນខ្ញុំយកមកហាន់ដើម្បីវាងាយស្រួលហាន់ណាប៉ុន្តែបើបងប្អូនបាច់ក្លាសេក៏បានដែរណាយើងយកមកហាន់តែងមកភ្លាមលាងទឹកឲ្យស្អាតយកមកហាន់ក៏បានដែរណាបងប្អូនណាចា៎ ចាបន្ទាប់មកនាងខ្ញុំយកសាច់ដែលនាងខ្ញុំផ្លេះហើយអំបញ្ញមិញហ្នឹងយកមកប្រឡាក់ជាមួយនឹងអំបិលចំនួន12ស្លាប់ព្រាបាយបងប្អូនចាជាងយើងចបាច់ចបល់ចូលគ្នាឲ្យសពណាបងប្អូនចា ចាននេះគឺជាសាច់ជ្រូកដែលញ៉ាំខ្ញុំបានបលៈជាមួយអំបិលលំបញ្ញ់មិញបងប្អូនចា ហើយបន្តមកទៀតបងប្អូនយកសាច់ជ្រូកដែលប្រឡាក់អំបាញ់មិញហ្នឹងយកមកទុកក្នុងកឡបងប្អូនមានកឡកែវកាន់តែល្អណាបងប្អូនតែនេះខ្ញុំមិនមាននឹងខ្ញុំមានតែកឡជ័រនឹងខ្ញុំដាក់កឡជ័រណាបងប្អូនចាយើងរៀបទុកអឺដាក់នៅក្នុងកឡជ័រហ្នឹងចារៀបឲ្យតាមลําดับลําដ ாய் មកពីព្រោះអីពេលដែលយើងត្រូវយកមកឈៀនញ៉ាំវិញនោះគឺយើងងាយស្រួលយកណាបងប្អូនចាយើងលាតវាឲ្យត្រង់ត្រង់មកដាក់នៅក្នុងកឡហ្នឹងណាបងប្អូន ចាបន្ទាប់ពីយើងរៀបចូលក្នុងកឡោហើយហ្នឹងគឺយើងមួលឲ្យចិតបងប្អូនកុំឲ្យចូលខ្សលហើយយើងទុករយៈពេល4ថ្ងៃឲ្យឲ្យបើកទេណាបងប្អូនចាចានេះសាច់ជ្រូក4ថ្ងៃក្រោយបលអំបិលណាយើងឃើញនៅក្នុងកឡោសាច់ជ្រូកហ្នឹងវាឡើងមានទឹកចាមានជូរចាញ់ទឹកមកណាបងប្អូនអញ្ចឹងយើងមកផ្សំគ្រឿងដើម្បីបលសាច់ជ្រូកតទៀតណាបងប្អូន យើងនាងខ្ញុំហាន់រំដេងចាហាន់រំដេងនឹងជាប្រទេសប្រទេសណាដើម្បីយកមកបកបងប្អូននេះគឺរំដេងចំនួន3ខាំហើយនឹងខ្ទឹមសចំនួន1ខាំកលាស់ណាបងប្អូនគឺរំដេងនឹងហាន់ហើយហើយហើយខ្ទឹមសនឹងនាងខ្ញុំមិនបកសំបកអីគឺទុកឲ្យវាឆ្ងុយណាបងប្អូនយើងយកមកបកជាមួយគ្នា ចានេះខ្ទឹមសគឺយើងបុកតឹងសំបកនឹងឯងណាបងប្អូនចាខ្ទឹមសនឹងយើងបុកឲ្យម៉ត់សិនបុកឲ្យម៉ត់សិនទៅចាំយើងដាក់រំដេងបុកតាមក្រោយណាបងប្អូនគឺយើងបុកច្បាល់ចូលគ្នាឲ្យម៉ត់ណាចាយើងយកសាច់ជ្រូកចាញ់ពីកែវមកបងប្អូនចាយកមកដាក់ក្នុងកធុនមកចាដើម្បីយើងលាយគ្រឿងប្រឡាក់ទៀតណាបងប្អូនចា គឺសេចជ្រូកទាំងអស់ហ្នឹងមានខ្ញុំបលាក់ជាមួយនឹងកលីងចំនួន2ខាំហើយស្ករក្រហមហ្នឹងចំនួន2ខាំដែរណាបងប្អូនហើយនឹងបលាក់ជាមួយនឹងរំដេងរំដេងហើយនឹងខ្ទឹមដែលយើងបានបុកអំបញ្ញ់មិញឲ្យម៉ត់ហើយហ្នឹងណាយើងបលាក់ចបល់ច្របាច់ចូលគ្នាឲ្យសពគ្រប់ប្រទេសសេចជ្រូកទាំងអស់ណាបងប្អូនចាយើងច្របាច់ ច្របាច់វាឲ្យខ្លាំងតិចនិយាយរួមទៅណាច្របាច់ឲ្យខ្លាំងតិចដើម្បីឲ្យវាចូលជាតិគ្នាល្អបងប្អូនចា៎ករណាយើងច្របាច់សើៗទេវាអត់សូវចូលជាតិគ្នាល្អទេអញ្ចឹងសាច់ជ្រូកប្អ្អោះសាច់ជ្រូករបស់យើងហ្នឹងគឺជ uat ស្មើឯងបងប្អូនណាចា៎នេះសាច់ជ្រូកនាងខ្ញុំច្របាច់រួចរលហើយណាបងប្អូនអញ្ចឹងយើងមករៀបចំដាក់នៅក្នុងកឡោដើម្បីផ្អាប់ຕົកទៀតណាបងប្អូន ហើយនឹងខ្ញុំដាក់ក្នុងកឡជောតដែលនឹងឯងប៉ុន្តែនឹងខ្ញុំបានលាងទឹកឲ្យស្រោចស្ងួតឲ្យចាអញ្ចឹងយើងរៀបឲ្យមានរបៀបតាមលំដាប់លំដោយណាបងប្អូនចាដើម្បីយើងងាយស្រួលយកចេញមកវិញណាបងប្អូន អញ so yeah. ្ចឹងពេលដែលដាក់សិជ្រុកហ្នឹងគឺយើងសង្កត់ឲ្យណែនផងណាបងប្អូនកុំឲ្យវានៅប្រឡោះខ ճ ល់កាលណានៅប្រឡោះខ ճ ល់គឺប្អ្អอกយើងធុំខ ճ ល់ពេកអត់ឆ្ងាញ់ទេវាអត់ឆ្ងុយទេបងប្អូនចាគឺយើងសង្កត់វាឲ្យណែនហើយរួចហើយយើងរោយគ្រឿងដែលយើងនៅសល់ហ្នឹងពីលើផងណាបងប្អូនអញ្ចឹងការផ្អាប់ប្អ្អកហ្នឹងគឺរយៈពេល5ថ្ងៃទៅ1អាទិត្យណាស៊ីសងទៅលើអាកាសធាតុណាបងប្អូន ចាដោយសារអាកាសធាតុក្តៅគឺប្អ្អូននាងខ្ញុំធ្វើនេះគឺរយៈពេល5ថ្ងៃក្រោយពេលប្រឡាក់អង្គលាញហើយហ្នឹងណាគឺបានញ៉ាំហើយបងប្អូនគឺអត់មានរសជាតិប្រៃខ្លាំងទេគឺមានរសជាតិជូរប្រៃនិយាយរួមគឺឆ្ងាញ់តែម្ដងណាបងប្អូនពេលញ៉ាំទៅចានេះប្អ្អូនអាំងរបស់យើងឆ្ងាញ់ណាបងប្អូនមើលទៅគួរឲ្យចង់ទទួលទានណាបងប្អូនស្រក់ទឹកមាត់តែម្ដង សូមអរគុណសម្រាប់ការតាមដានទស្សនាបងប្អូនយល់ថាវីដេអូនេះមានប្រយោជន៍សូមមេត្តាជួយ subscribe និងចែកចាយបន្តដល់ក្រុមគ្រួសារនិងមិត្តភ័ក្តិរបស់បងប្អូនសូមអរគុណ